ត្រូវឈ្នះបែរជាចាញ់ធម្មជាតិរបស់មនុស្សទូទៅមានលក្ខណៈពិសេសម្យ៉ាងបើគេកាន់តែបង្អួតមនុស្សកាន់តែមិនចង់សរសើរបើគេមិនព្រមអួតមនុស្សបែរជានាំគ្នាអួតសរសើរទៅវិញដាក់ខ្លួនដាក់កាយទៅមនុស្សទទួលស្គាល់គិតថាខ្លួនឯងហំពេលបោកបន្ទុកផ្សំហាវមនុស្សម្នាក់ម្នាក់ធ្វើត្បិតតែខំធ្វើកិច្ចការបានល្អយ៉ាងណាទទួលបានលទ្ធផលល្អយ៉ាងណាក៏ដោយយើងក៏មិនចាំបាច់អួតខ្លាំងអួតឆ្លាតហើយក៏មិនគួរមើលងាយមើលថោកអ្នកដទៃផងដែរផ្ទុយទៅវិញយើងគួរតែរៀនស្ដាប់គេឲ្យច្រើនត្រូវចេះលើកសរសើរចេះផ្ដល់កិត្តិយសដល់អ្នកដទៃនិងប្រសិនបើចង់រៀបរាប់ប្រាប់អំពីដំណើរជោគជ័យរបស់ខ្លួនអ្នកគួររកវិធីអធិប្បាយតាមលក្ខណៈរៀបសារឲ្យលំទោនទើបជាការល្អព្រោះថាពេលខ្លះភាពពូកែម្យ៉ាងក៏ពុំមែនចេះតែជួយយើងបានគ្រប់យ៉ាងនោះទេលក្ខខណ្ឌអរូបីខ្លះក៏មានចំណែកបូកផ្សំបន្ទុកឲ្យយើងទទួលជ័យជំនះទាំងមិនដឹងខ្លួនក៏មានមីនមីនជាបុគ្គលិកផ្នែកលក់របស់ក្រុមហ៊ុនគ្រឿងសម្អាងមួយនាងមានរូបរាងមុខមាត់ស្អាតបាតពូកែនិយាយស្ដីហេតុនេះនាងតែមានស្នាដៃលេចធ្លោលើពីមិត្តភ័ក្ដិរួមការងារដទៃទៀតជានិច្ចតែទោះបីជានៅផ្នែកជាមួយគ្នានោះមាននារីវ័យស្របាលគ្នាជាច្រើនតែមីនមីនបែរជាមិនសូវសេពគប់រាប់អានជាមួយពួកគេសោះព្រោះនាងមានអារម្មណ៍ថាមិត្តរួមការងារទាំងនោះគ្មានគុណសម្បត្តិអ្វីធំដុំទេបើពឹងពាក់លើអត្តចរិតល្អតែមួយមុខក៏មិនអាចកែប្រែលទ្ធផលការងារឲ្យល្អប្រសើរលើសមុនក៏ប៉ុន្មានដែរមីនមីនមិនចាប់អារម្មណ៍យកចិត្តទុកដាក់នឹងផ្ដោតតម្លៃដល់មិត្តរួមការងារទាំងនោះឡើយក្រោយពីនោះមិនយូរប៉ុន្មានប្រធានក្រុមហ៊ុនផ្នែកលក់បានលាឈប់ដើម្បីទៅធ្វើការនៅក្រុមហ៊ុនផ្សេងមួយទៀតទើបក្រុមហ៊ុនត្រូវជ្រើសរើសរកអ្នកគ្រប់គ្រងថ្មីបើមើលតាមលទ្ធផលការងារមីនមីនចាត់ទុកជាបុគ្គលិកដែលស័ក្តិសមបំផុតតែលោកចៅហ្វាយបានពិចារណាថាការតែងតាំងអ្នកគ្រប់គ្រងផ្នែកមិនមែនគ្រាន់តែមើលទៅលើលទ្ធការងារម្យ៉ាងនោះទេចំណុចសំខាន់គឺគួរតែជាបុគ្គលដែលអាចដឹកនាំមនុស្សគ្រប់គ្នាទាំងអស់នៅក្នុងផ្នែកសាងសមិទ្ធផលការងារដែលអាចដឹកនាំមនុស្សគ្រប់គ្នាទាំងអស់នៅក្នុងផ្នែកសាងសមិទ្ធផលការងាររួមគ្នាបានល្អដូច្នេះអ្នកគ្រប់គ្រងផ្នែកគួរតែជាមនុស្សដែលទទួលបានការគោរពនិងទទួលស្គាល់ពីបណ្ដាមនុស្សគ្រប់គ្នានៅក្នុងផ្នែកហើយនេះហើយទើបក្រុមហ៊ុនសម្រាប់ចាប់ចែកឲ្យមានការស្ទង់មតិបណ្ដាបុគ្គលិកគ្រប់គ្នាទាំងអស់សរុបផលិតផលទៅបណ្ដាបុគ្គលិកគ្រប់គ្នាក្នុងផ្នែកគ្មាននរណាបោះឆ្នោតគ្រប់គ្រងមីនមីនសោះឡើយឯនារីដែលគេជ្រើសរើសគឺជានារីដែលមីនមីនតែងតែមើលងាយកន្លងមកនាងខ្លះទៅជាប្រធានគ្រប់គ្រងលើមីនមីនទៅវិញនៅជុំវិញខ្លួនយើងនៅមានមនុស្សប្រុសស្រីបែបដូចជាមីនមីននេះច្រើនគួរសមនៅឡើយដោយសារតែភាពពូកែឆ្លាតរបស់ខ្លួនធ្វើឲ្យនាងកើតមានអំនួតចំពោះខ្លួនឯងថាវាអស្ចារ្យសម្បើមណាស់ប៉ុន្តែលទ្ធផលបែរជាផ្ទុយទៅវិញធ្វើឲ្យបាត់បង់បន្ទុករបស់ខ្លួនជាបន្តបន្ទាប់ការអួតដំកើងរឹកបានកាត់បន្ថយអ្វីដែលប្រុងឲ្យល្អខ្លាចជាមិនល្អទៅវិញការធ្វើជាមនុស្សល្អមិនអួតក្អេងក្អាងនឹងធ្វើឲ្យអ្នកដទៃទទួលស្គាល់ហើយព្រមរាប់អានយ៉ាងអស់ពីចិត្តពីថ្លើមអ្នកដែលធ្លាប់ធ្វើល្អយើងត្រូវនិយាយលើកដំកើងដល់គេមិនថាគេជាមិត្តភក្តិអតិថិជនបុគ្គលិកឬអ្នកដែលធ្លាប់ជួយយើងក្នុងគ្រាលំបាក
ផ្ទុយទៅវិញអ្វីដែលធ្លាប់ធ្វើល្អនៅលើគេរួចហើយយើងមិនគួររំពឹងឡើងវិញទេព្រោះបើយើងរំពឹងគេនឹងគិតថាយើងចង់ទាមទារឲ្យគេសងគុណសម្បត្តិខ្លួនវិញឬក៏មិនគួរនិយាយបញ្ឆិតបញ្ឆៀងដែរថាគេនោះបានល្អខ្ពង់ខ្ពស់មកដោយសារខ្លួនធ្វើអ្វីអ្វីទាំងនេះក៏ហៅថាជាការដាក់ខ្លួនដែរព្រោះយើងបានជៀសវាងនៅអ្វីដែលធ្វើឲ្យអ្នកដទៃគេចូលចិត្តឬអាក់អន់សពន់ចិត្តដោយសារតែខ្លួនឯងការដាក់ខ្លួនដាក់កាយនិងចេះដាក់ខ្លួនដាក់កាយជាគុណធម៌ដ៏ល្អធ្វើឲ្យមនុស្សគោរពស្រឡាញ់អស់ពីសន្តានចិត្តអ្នកគ្រប់គ្រងដ៏ល្អតែលើកសរសើរបុគ្គលិកពូកែពូកែទុកចិត្តគេដល់សេចក្តីសុខដល់គេនាំឲ្យមានមោទនភាពបើនឹងសេពគប់នោណាត្រូវធ្វើឲ្យគេរីករាយមិនគួរគៀបសង្កត់ផ្លូវចិត្តផ្ដល់កិត្តិយសដល់គេដាក់ខ្លួនដាក់កាយពុំមានអ្វីលំបាកទេឲ្យតែយើងតាំងចិត្តវឹកហាត់ជាប្រចាំវានឹងក្លាយទៅជាទម្លាប់ហើយ។